cứ miên tài lục cứ miên tài lục hơi non đầm này thiên bắt bạch chàng lỗ bao cả nó ở chân trái kia sầm rắc bao bạch chi chân kia sầm rắc ông nghe này khóc thế ba hai bà sân chia nè lục xong rèn xí có sầm rắc đây bắt đầu bà sân xong xí có ớt sầm rắc thành chân cả nó ở chân trái rồi bao cả nó bắt kia ớt sầm rắc thành chân nên đấy bạch chi chân tầng á kia ớt quan tròn chân anh ấy vẫn cứ vừa bắt cả ra miền này khóc thế ha ខ្ញុំអាចស្នងសំរងស៊ីបានតាបាទនេះគឺជាសំដីពិតដែលខ្ញុំអាចជឿថាវិរៈជននយោបាយចំនួនក្រោយលោកមានកិត្តិយសហើយនឹងគុណសម្បត្តិអាចធ្វើបានតោះហ្នឹងហើយជាចំណុចពីព្រោះបន្តិចទៀតទៅ នៅនេការនយោបាយនានានៅក្នុងកម្ពុជារដ្ឋត្រូវឆ្លងទៅកាន់ចំនួនបន្តបាទអញ្ចឹងលោកក្មួយសុនដារាគឺជាដួងតារាមួយដែលសំខាន់បំផុតរះក្នុងពិភពនយោបាយខ្មែរទី1លោកក្មួយសុនដារាមានប្រជាប្រិយនិយាយទៅគេស្ដាប់រាប់លានអ្នកទី2គាត់មានទឹកមាត់ប្រៃ គាត់អាចប្រើក្បាលអនុប្រធានសង្គ្រោះជាតិមូសុខហួរហើយនឹងអេងឆ្អៀងបានរាល់ពេលវេលាចង់ឲ្យមកធ្វើស្អីជាមួយគាត់គាត់ប្រើបានអញ្ចឹងឆ្លងទៅកលៈទេសៈដែលអ្នកនយោបាយថ្នាក់ដឹកនាំប្រឆាំងជន់ចាស់ ដែលកំពុងតែអស់ខ្យល់ទៅហើយក្មួយសុនដារាជាសេចក្តីសង្ឃឹមក្នុងចំណោមក្មួយៗទាំងអស់ដែលជាក្មេងជំនាន់ក្រោយអញ្ចឹងការតាំងចិត្តទទួលស្គាល់នេះមិនមែនជារឿងកុហកភូតទេគឺជាចំណុចសំខាន់បំផុតដែលក្មេងជំនាន់ក្រោយហ៊ានតាំងចិត្តសូមអរគុណក្មួយសុនដារា